ស្ដីបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅក្នុងវីដេអូនេះខ្ញុំនិយាយអំពីប្រធានបទមួយហៅថាពេលវេលានៃជីវិតអង់គ្លេសគេហៅថា time of life ខាងក្រោយខ្ញុំនេះគឺជាចេតិយដែលទុកទៅដោយធាតុតារបស់ខ្ញុំយាយរបស់ខ្ញុំឪរបស់ខ្ញុំហើយនឹងបងស្រីរបស់ខ្ញុំនៅក្នុងចេតិយនេះគឺមានគ្នារហូតដល់5នាក់អ្វីដែលខ្ញុំចង់និយាយនៅពេលនេះគឺពាក់ព័ន្ធជាមួយនឹងជីវិតរបស់យើងគឺខ្លីណាស់គ្មានបុគ្គលណាម្នាក់អាចគេចផុតពីសេចក្តីស្លាប់បានឡើយសូម្បីតែបងប្អូនមិត្តភក្តិសាច់ញាតិជាទីស្រឡាញ់របស់យើងក៏គង់តែចាកចោលយើងដែរជាក់ស្ដែងយាយតាខ្ញុំគាត់ស្រឡាញ់ខ្ញុំណាស់ហើយខ្ញុំក៏ស្រឡាញ់គាត់ដែរឪបងខ្ញុំអីវិញជាដើមប៉ុន្តែពួកគាត់ចាកចោលខ្ញុំទាំងពេលវេលានៃជីវិតគឺវាពិតជាខ្លីណាស់អ្វីដែលយើងត្រូវធ្វើនៅពេលនេះគឺយើងត្រូវរៀបចំដំណើរជីវិតរបស់យើងឲ្យការរស់នៅរបស់យើងប្រកបដោយភាពសុខសេរីសាន្តព្រោះនៅពេលខាងមុខយើងគង់តែស្លាប់ទេគ្មាននរណាម្នាក់អាចគេចផុតពីសេចក្តីស្លាប់បានឡើយសូម្បីតែព្រះពុទ្ធក៏គង់តែស្លាប់សូម្បីតែព្រះយេស៊ូវគ្រីស្ទក៏គង់តែស្លាប់សូម្បីតែព្រះមហាម៉ាត់ក៏គង់តែស្លាប់សូម្បីតែជាអតិទេពក៏គង់តែស្លាប់សូម្បីអធិរាជក៏គង់តែស្លាប់គ្មានមនុស្សណាមួយអាចគេចផុតអំពីសេចក្តីស្លាប់បានឡើយព្រោះសេចក្តីស្លាប់វាគឺជាច្បាប់នៃធម្មជាតិបើតាមព្រះពុទ្ធសាសនាព្រះអង្គបានត្រាស់សម្ដែងនៅអរិយសច្ចៈហ្នឹងគឺសំដៅទៅលើភាពពិតជាក់ស្ដែងដែលមិនអាចគេចវេះបានឡើយហើយវាជាលក្ខណៈទូទៅដែលហៅថាកើតចាស់គឺស្លាប់នៅទីបំផុតអ្វីគ្រប់បែបយ៉ាងគឺនឹងត្រូវបានបាត់បង់ឧទាហរណ៍យាយតារបស់ខ្ញុំឪរបស់ខ្ញុំយើងបានដឹងហើយធម្មជាតិនៃជីវិតកើតចាស់ឈឺស្លាប់គឺជាច្បាប់ធម្មជាតិគ្មានពីណាមួយគេចផុតបានឡើយតែអ្វីដែលយើងត្រូវធ្វើគឺការរស់នៅប្រកបទៅដោយភាពសុខសេនសាន្តនេះគឺជាអ្វីដែលយើងចង់បានហើយក៏ជាអ្វីដែលខ្ញុំបានចងក្រងនៅក្នុងសៀវភៅអរិយប្រទេសនេះផងដែររឿងស្លាប់គ្មានពីណាគេចផុតទេតែអ្វីដែលសំខាន់ការរស់នៅប្រកបទៅដោយភាពសុខសេនសាន្តការរស់នៅប្រកបទៅដោយភាពសម្បូរសប្បាយរុងរឿងប៉ុន្តែការរស់នៅប្រកបដោយភាពសម្បូរសប្បាយរុងរឿងគឺមិនមែនមានន័យថាទាល់តែមានទ្រព្យសម្បត្តិច្រើនស្តុកស្តម្ភហូរហៀគ្រប់បែបយ៉ាងទើបអាចរស់នៅសុខសេនសាន្តនោះទេធាតុដែលធ្វើឲ្យយើងអាចរស់នៅប្រកបទៅដោយភាពសុខសេនសាន្តបានពិតប្រាកដគឺវាត្រូវការច្រើនណាស់ត្រូវការទី1តាក់ទងជាមួយនឹងអាណាចក្រធម៌នេះគឺសំដៅទៅលើប្រទេសជាតិដែលមានសិទ្ធិសេរីភាពបើសិនជាយើងអត់មានសិទ្ធិសេរីភាពជាពលរដ្ឋទេតើយើងអាចរស់នៅបានទេតើយើងអាចសង់ផ្ទះបានទេតើយើងអាចមានកន្លែងសម្រាប់ជ្រកកោនបានទេតើយើងអាចសាងសង់ចេតិយសម្រាប់តម្កល់ធាតុនៅបុព្វបុរសយើងបានទេប្រកាសជាអត់បានអាណាចក្រសុកសាន្តគឺវាត្រូវការប្រទេសជាតិយើងប្រកបទៅដោយហៅថាសិទ្ធិសេរីភាពណាធ្វើឲ្យពលរដ្ឋគ្រប់រូបនឹងអាចរស់នៅបានយ៉ាងសុខសេនសាន្តអត់មានការគៀបសង្កត់អត់មានការធ្វើបាបអត់មានការរំលោភបំពានអំពីអ្នកមានអំណាចអំពីមន្ត្រីធំធ្វើបាបថ្នាក់តូចនឹងហើយគេហៅថាការសុខសាន្តនៃអាណាចក្រណាហើយបើសិនជាយើងអត់មានភាពសុខសាន្តនៃអាណាចក្រទេសំណួរសួរថាតើយើងអាចប្រកបរបររកស៊ីបានទេឧបមាដូចជាទេសកលធ្វើការឲ្យគេស្ទើរតែស្លាប់ស្ទើរតែបាត់បង់ជីវិតប៉ុន្តែដូរមកវិញនៅចំណីអាហារត្រឹមតែមួយចំហែតក្រពះតែប៉ុណ្ណោះទេណាចំណែកពលរដ្ឋគឺមិនមែនអញ្ចឹងទេពលរដ្ឋអាចបង្កើតការងារអាចរកស៊ីបានអ្នកខ្លះរកស៊ីខ្លាយទៅជាសេដ្ឋីទៅជាអ្នកមានបានគឺដោយសារតែអាណាចក្រសុខសាន្តគឺដោយសារតែមានសិទ្ធិសេរីភាពជាមូលដ្ឋានចំណុចទី2គឺយើងនិយាយអំពីកម្រិតនៃអនុត្តរធម៌ហៅថាសមត្ថភាពទីពោនៅក្នុងអនុត្តរធម៌គឺយើងផ្ដោតសំខាន់ទៅលើសមត្ថភាព
តែអនុត្តរធម៌វាមានន័យទូលំទូលាយនិងច្រើនជាងសមត្ថភាពទៅទៀតតែនៅក្នុងពេលនេះគឺខ្ញុំសំដៅទៅលើចំណុចតែមួយទេគឺសមត្ថភាពការអភិវឌ្ឍសមត្ថភាពគឺជារឿងសំខាន់បំផុតសម្រាប់មនុស្សយើងម្នាក់ៗមនុស្សយើងដូចគ្នារូបរាងកាយដូចគ្នាទម្ងន់រូបរាងកាយដូចគ្នាសមត្ថភាពមិនដូចគ្នានៅពេលដែលសមត្ថភាពមិនដូចគ្នាការបង្កើតសមិទ្ធផលក៏មិនដូចគ្នាដែរការរស់នៅក៏មិនដូចគ្នាដែរអ្នកខ្លះរស់នៅយ៉ាងលំបាកវេទនាមួយថ្ងៃរកតែបាយហូបស្ទើរតែមិនគ្រប់អ្នកខ្លះវិញមួយថ្ងៃក៏មានពេលទំនេរច្រើនហើយអាចរស់នៅយ៉ាងស្រួលមានពេលលំហែកាយចំណែកលុយកាក់មាសប្រាក់វិញច្រើនស្ដុកស្ដំហូរហៀសំណួរសួរថាតើហេតុអីបានមានលក្ខណៈខុសគ្នាបែបហ្នឹងមនុស្សដូចគ្នាមាឌទំហំរូបរាងអវយវៈមានក្បាលមួយដៃពីរខ្លួនមួយជើងពីរភ្នែកពីរច្រមុះរុនពីរមាត់មួយត្រចៀកពីរដូចគ្នាប៉ុន្តែលទ្ធផលនៃការរស់នៅគឺមិនដូចហើយពាក់ព័ន្ធជាមួយនឹងអាណាចក្រផងដែរអ្នកខ្លះគេកើតមកជាកូនលោកធំអ្នកខ្លះកើតមកមានម៉ែឪរបស់គេបន្សល់នៅមរតកអញ្ចឹងទៅណាដូចជាដូនតារបស់យើងពេលដែលគាត់ចែកឋានទៅគាត់បានបន្សល់នៅមរតកអីខ្លះឲ្យកូនអញ្ចឹងអាចធ្វើឲ្យកូនហ្នឹងអាចរស់នៅសុខសាន្តកម្រិតណាចំណុចទី3ពាក់ព័ន្ធជាមួយនឹងលោកយធម៌លោកីយធម៌គឺយើងនិយាយជារួមទៅហៅថាជីវិតនៅក្នុងការរស់នៅអញ្ចឹងណាហើយលោកីយធម៌នេះគឺយើងសំដៅទៅលើលទ្ធភាពនៅក្នុងលទ្ធភាពគឺសំដៅទៅលើលុយកាក់មាសប្រាក់ទ្រព្យសម្បត្តិស្បៀងអាហារសពគ្រប់បែបយ៉ាងតែលោកីយធម៌គឺវាមានន័យទូលំទូលាយច្រើនជាងនឹងទៅទៀតមិនមែនសំដៅត្រឹមតែទ្រព្យសម្បត្តិប៉ុណ្ណឹងទេហើយបើបងប្អូនចង់ដឹងលម្អិតគឺបងប្អូនត្រូវមើលនៅសៀវភៅអរិយប្រទេសនេះដើម្បីអភិវឌ្ឍទៅលើសមត្ថភាពរបស់យើងឲ្យកាន់តែមានភាពភ្លឺថ្លាត្រចះត្រចង់យល់ច្បាស់អំពីអាណាចក្រយល់ច្បាស់អំពីអនុត្តរៈយល់ច្បាស់អំពីលោកយធម៌ដើម្បីធ្វើឲ្យសមត្ថភាពរបស់យើងទាំងគ្រប់ផ្នែកមានការរីកចម្រើននៅពេលដែលសមត្ថភាពយើងមានការរីកចម្រើនគ្រប់បែបយ៉ាងហើយនៅពេលនោះគឺយើងមានមូលដ្ឋានគ្រឹះគ្រប់គ្រាន់នៅក្នុងការរស់នៅហើយឃើញណាយើងនឹងអាចរស់នៅបានសុខសេនសាន្តហើយប្រជាពលរដ្ឋខ្មែរយើងមួយចំនួនអ្នកខ្លះរស់នៅក្នុងភាពវេទនាអ្នកខ្លះរស់នៅក្នុងភាពសុខសេនសាន្តសប្បាយសប្បាយរុងរឿងតែកត្តាទាំងអស់នេះបណ្ដាលមកពីអ្វីកត្តាទាំងអស់នេះគឺបណ្ដាលមកអំពីកម្រិតទាំង3ចំណុចដែលខ្ញុំបានលើកយកមកនិយាយនឹងហើយវាមានអនុត្តរធម៌វាមានលោកយធម៌វាមានអនាចក្រធម៌ឃើញណាអាណាចក្រយើងមិនសុខសាន្តគឺវាមានឥទ្ធិពលទៅដល់ពលរដ្ឋធ្វើឲ្យពលរដ្ឋក្រីក្របើសិនជាអាណាចក្រយើងសុខសាន្តប្រកាសណាស់ធ្វើឲ្យប្រទេសជាតិយើងរីកចម្រើនរុងរឿងសប្បាយសប្បាយយើងលើកឧទាហរណ៍ដូចជាប្រទេសកូរ៉េខាងជើងនិងកូរ៉េខាងត្បូងណាកូរ៉េដូចគ្នាមានផ្ទៃដីជាប់គ្នាព្រំប្រទល់ជាប់គ្នាជាជនជាតិតែមួយគ្រាន់តែមួយកាន់របបប្រជាធិបតេយ្យហើយមួយទៀតកាន់របបផ្ដាច់ការគេហៅថាផ្ដាច់ការបែបទេសកលផ្ដាច់ការសម័យទេសភាពឃើញណាកូរ៉េខាងជើងកាន់របបផ្ដាច់ការបែបទេសភាពធ្វើឲ្យប្រជាពលរដ្ឋទាំងអស់នៅក្នុងប្រទេសកូរ៉េខាងជើងคล้ายទៅជាទេសកលជីវិតរបស់ពួកគាត់ស្ថិតនៅក្នុងកណ្ដាប់ដៃរបស់មេដឹកនាំតែម្នាក់គាត់មេដឹកនាំឲ្យគាត់ស្លាប់មេដឹកនាំឲ្យគាត់រស់ដូច្នេះជោគវាសនារបស់មនុស្សដែលស្ថិតនៅក្នុងរបបផ្ដាច់ការគឺគ្រោះថ្នាក់ខ្លាំងណាស់វេទនាខ្លាំងណាស់ប្រៀបដូចជាខ្មែរយើងនៅក្នុងសម័យប៉ុលពតអញ្ចឹងណាប៉ុលពតឲ្យយើងងាប់ប៉ុលពតឲ្យយើងរស់យើងស្រេកឃ្លានយើងធ្វើស្រែយើងធ្វើចំកាបំរើអង្គការ1ហិកតាអង្គការបង្ខំឲ្យបាន3តោន1ហិកតា3តោន1ហិកតា3តោនប៉ុន្តែពេលបានផលមកគឺអង្គការយកទៀត
អត់ឲ្យយើងហូបទេឲ្យហូបតែបាយបបរទឹកសុទ្ធណាទឹកឡើងក៏ឃ្លោកអង្គ2 3គ្រាប់នេះគឺអាណាចក្រវាមហន្តរាយគឺវាបែបណាជោគវាសនារបស់យើងគឺវាស្ថិតនៅក្នុងកណ្ដាប់ដៃរបស់មេដឹកនាំប៉ុន្តែផ្ទុយមកវិញបើសិនជាអាណាចក្រសុកសាន្តឧបមាដូចជាប្រទេសកូរ៉េប៉ែកខាងត្បូងអញ្ចឹងប្រទេសកូរ៉េប៉ែកខាងត្បូងគេកាន់របបប្រជាធិបតេយ្យពិតប្រាកដដូច្នេះហើយប្រជាពលរដ្ឋគេរស់នៅសុខសេនសានណាមានប្រជាពលរដ្ឋខ្មែរយើងប្រមាណ10000នាក់ដែលទៅធ្វើការនៅប្រទេសកូរ៉េហើយប្រាក់ខែប៉ុន្មានណារាប់ពាន់ដុល្លាររស់នៅយ៉ាងសុខសេនសានតើមានពលរដ្ឋខ្មែរប្រមាណអ្នកដែលចង់ទៅប្រទេសកូរ៉េខាងជើងអត់មានទេមានតែចង់ទៅកូរ៉េខាងត្បូងឃើញណាគឺចង់ទៅរកកន្លែងដែលរុងរឿងកន្លែងដែលសុខសាន្តសប្បាយសប្បាយនោះគឺប្រទេសគេងាកមកប្រទេសយើងវិញប្រទេសយើងក៏យើងអាចធ្វើឲ្យប្រទេសយើងคล้ายទៅជាអរិយប្រទេសរុងរឿងដោយប្រទេសកូរ៉េខាងត្បូងដោយប្រទេសជប៉ុនដោយប្រទេសអាមេរិកប្រទេសអង់គ្លេសប្រទេសបារាំងប្រទេសអាល្លឺម៉ង់បានដូចគ្នាគឺវាផ្ដើមចេញមកអំពីការកសាងមូលដ្ឋានព្រោះគ្មានអ្វីមួយដែលអាចរុងរឿងបានដោយមិនឆ្លងកាត់នៅក្នុងដំណាក់កាលដំបូងនោះទេឧបមាថាដូចជាការផលិតសិភៅនេះអញ្ចឹងទម្រាំតែខ្ញុំផលិតបានមិនមែនចាប់ផ្ដើមមកគឺបានសម្រេចតែម្ដងទេគឺប្រើពេលរហូតដល់12ឆ្នាំឯនោះទម្រាំតែសន្សំគំនិតប្រមូលគំនិតគ្រប់ជ្រុងជ្រោយទាំងអស់ហើយយកមកចងក្រងវាបង្កើតជាសិភៅឡើងគឺចំណាយពេល12ឆ្នាំពេញមិនមែនជារឿងធម្មតានោះទេការធ្វើឲ្យប្រទេសយើងរីកចម្រើនរុងរឿងសប្បាយសប្បាយគឺក្នុងគោលបំណងដើម្បីឲ្យពលរដ្ឋទាំងអស់គ្នាអាចរស់នៅសុខសេនសានទាំងអស់គ្នាការធ្វើឲ្យពលរដ្ឋទាំងអស់គ្នារស់នៅសុខសេនសានសប្បាយសប្បាយគឺវាស្ថិតនៅក្នុងអាណាចក្រធម៌មានន័យថាធ្វើឲ្យអាណាចក្ររបស់យើងរីកចម្រើនរុងរឿងคล้ายទៅជាអរិយប្រទេសនេះគឺជាកត្តាអាណាចក្រប៉ុន្តែមានកត្តាមួយទៀតដែលសំខាន់ជាងអាណាចក្រទៅទៀតនោះគឺកត្តាផ្ទាល់ខ្លួនរបស់បុគ្គលយើងម្នាក់ម្នាក់ពេលអាណាចក្រសុខសាន្តវាគឺជាមូលដ្ឋានគ្រឹះសម្រាប់ភាពសុខសេនសានហើយប៉ុន្តែបើអាណាចក្រមិនសុខសាន្តនោះទៅជាបញ្ហាបើក្នុងអាណាចក្រយើងសុខសាន្តគឺត្រូវតែមានកត្តាសំខាន់មួយទៀតគឺកត្តាបុគ្គលម្នាក់ម្នាក់គឺត្រូវតែអភិវឌ្ឍខ្លួនឯងឲ្យមានសមត្ថភាពរុងរឿងខ្លាំងក្លាដោយខ្លួនឯងដោយគេថាព្រះពុទ្ធដែលហៅថាអត្តាហេអត្តនោនាថោគាថាព្រះពុទ្ធមួយគាថានេះគឺជាគាថាដែលសំខាន់បំផុតក្នុងការបង្កើតព្រះពុទ្ធសាសនាឡើងដែលឈរនៅលើគោលពង្រឹងសមត្ថភាពរបស់ខ្លួនយើងម្នាក់ម្នាក់ឡើងហើយក៏ជាគាថារំដោះភាពជាទេសកលរបស់មនុស្សម្នាក់ម្នាក់ចេញអំពីកណ្ដាប់ដៃព្រហ្មញ្ញសាសនាផងដែរអត្តាហេអត្តនោនាថោនេះមានន័យថាខ្លួនទីពឹងខ្លួនតែមានន័យមួយទៀតថាជីវិតយើងគឺជាកម្មសិទ្ធិរបស់យើងគឺថាយើងជាអ្នកសម្រេចជោគវាសនាខ្លួនរបស់យើងមានយុវជនខ្លះពេលដែលគាត់នៅជាយុវជនគាត់សប្បាយភ្លើតភ្លើក្មេងៗខ្លះពេញវ័យអីចឹងទៅគាត់សប្បាយអ្នកខ្លះទៅមានម៉ែឪធូធេអញ្ចឹងទៅគាត់ជិះម៉ូតូបង្ហោះហើយអ្នកខ្លះទៀតមានឡានមានអីទំនើបព្រោះម៉ែឪជាអ្នកធំអ្នកអីចឹងទៅអ្នកស្ដុកស្ដំចឹងទៅគឺថាបើកឡានបុកគេបុកឯងបង្កជាគ្រោះថ្នាក់ហើយអ្នកខ្លះទៀតសេពគ្រឿងញៀនហើយអ្នកខ្លះទៀតផឹកស្រាហើយអ្នកខ្លះទៀតគឺហាចូលបារចូលបនលបែងឲ្យសប្បាយហឹកហាក់ភ្លេចខ្លួនចោលពេលវេលាជាយុវវ័យដល់ពេលដែលខ្លួនធំឡើងខ្លួនចាស់ទៅឈានចូលទៅដល់វ័យចំណាស់នៅពេលហ្នឹងសមត្ថភាពស្ទើរដល់ពេលសមត្ថភាពស្ទើរត្រូវការរកគ្រួសារត្រូវការបង្កើតគ្រួសារត្រូវការរ៉ាប់រងចិញ្ចឹមជីវិតដោយខ្លួនឯងប៉ុន្តែសមត្ថភាពស្ទើរមិនអាចដោះស្រាយបញ្ហាបានធ្វើឲ្យការរស់នៅរបស់ពួកគាត់មានបញ្ហាលំបាកវេទនា
ហើយកត្តាទាំងអស់នេះមិនមែនខ្ញុំចេះតែនិយាយទេគឺខ្ញុំឃើញមានច្រើនដែរនៅក្នុងសង្គមជាក់ស្ដែងរបស់យើងមានអ្នកខ្លះកាលពីនៅក្មេងចឹងទៅគាត់គិតតែពីខាងសបាយឯងម៉ែឪនិយាយមិនស្ដាប់មានទាំងវ័យម៉ែឪទៀតខ្ញុំឃើញដោយផ្ទាល់ភ្នែកហើយដល់ពេលគាត់ធំឡើងគាត់មានគ្រួសារទៅដឹងមិនហ៎គាត់បែរជាអត់មានសមត្ថភាពសម្រាប់បង្កើតការងារសម្រាប់រកលុយកាក់ចិញ្ចឹមគ្រួសារទេដល់អញ្ចឹងហើយគាត់ប្រើតែកម្លាំងដើម្បីចិញ្ចឹមជីវិតដូច្នេះជីវិតរបស់គាត់គឺពិបាករហូតដល់ថ្ងៃស្លាប់តែអ្វីដែលយើងត្រូវនិយាយនោះគឺការរស់នៅឲ្យបានសុខសេសាន្តណារឿងស្លាប់យើងគិតមិនផុតទេស្លាប់វាស្លាប់ចោះប៉ុន្តែមុននឹងស្លាប់ឲ្យរស់នៅបានសុខសេសាន្តហៅថាស្លាប់ដោយសុខសាន្តគឺមិនវេទនាហ្នឹងគឺជាគោលដៅដែលយើងត្រូវការធ្វើហើយដើម្បីយើងអាចរស់នៅបានសុខសេសាន្តបានគឺតលតែយើងមានសមត្ថភាពផងដែរយើងមានសមត្ថភាពយើងមានលទ្ធភាពអាណាចក្ររបស់យើងប្រទេសរបស់យើងរស់នៅសុខសាន្តមានសិទ្ធិសេរីភាពគ្រប់គ្រាន់ទាំងអស់នឹងហើយទើបអាចធ្វើឲ្យយើងសុខសាន្តកត្តាផ្ទាល់ខ្លួនវាជាកត្តាសំខាន់មួយអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំចង់សម្ដៅទៅដល់បងប្អូនក្មេងៗសិស្សសាលាយុវជនទាំងអស់ណាត្រូវតែព្យាយាមត្រូវតែខិតខំវិនិយោគជាមួយនឹងសមត្ថភាពហើយត្រូវតែភ្ញាក់រលឹកនៅខ្លួនយើងថាជោគវាសនារបស់យើងនៅចុងក្រោយបំផុតគេហៅថា time of life អង់គ្លេសហៅថាដំណើរជីវិតរបស់យើងគឺគេចមិនផុតអំពីសេចក្តីស្លាប់ទេជីវិតរបស់យើងកើតចាស់ឈឺស្លាប់កើតមកធំហើយពេញវ័យទៅចាស់ដល់ពេលចាស់ទៅជំងឺជរាព្យាធិរោគគាពៀតអីគ្រប់បែបយ៉ាងវានឹងចូលលុកលុយហើយទីបំផុតយើងនឹងស្លាប់ឃើញទេអញ្ចឹងដើម្បីឲ្យយើងឆ្លងផុតនៅដំណាក់កាលដែលលំបាកគ្រប់បែបយ៉ាងហ្នឹងគឺយើងត្រូវតែវិនិយោគជាមួយនឹងសមត្ថភាពរបស់យើងកុំភ្លើតភ្លើនជាមួយនឹងការសប្បាយខ្លាំងពេកសប្បាយដែលយើងសប្បាយនៅក្នុងវ័យក្មេងសប្បាយដែលយើងសប្បាយឃើញជាក់ស្ដែងនឹងភ្នែកវាគ្រាន់តែជាព្រឹត្តិការណ៍បោកប្រាស់ភ្នែកយើងមួយខណៈតែប៉ុណ្ណោះទេណាហើយលទ្ធផលចុងក្រោយអ្វីដែលជាភាពពិតវានៅតែជាភាពពិតគ្មានអ្វីដែលសប្បាយអស្ចារ្យជាងការសម្រេចជោគវាសនាខ្លួនយើងដោយខ្លួនយើងឡើយខ្ញុំគឺជាអ្នកនិពន្ធភាពយន្តហើយក៏ជាអ្នកដឹកនាំផលិតភាពយន្តផងគ្មានអ្វីសប្បាយរីករាយជាងការផលិតភាពយន្តធ្វើកម្មវិធី concert រាំច្រៀងសប្បាយជួបជាមួយនឹងតារាល្បីជួបជាមួយនឹងតួសម្ដែងសុទ្ធសឹងតែជាតារាស្អាតលំដាប់ប៉ុន្តែភាពសប្បាយទាំងអស់វាគ្រាន់តែជាការបោកប្រាស់ភ្នែកយើងតែមួយខណៈអ្វីដែលជាការពិតគឺស្ថិតនៅលើការរស់នៅជាក់ស្ដែងដូច្នេះហើយទើបខ្ញុំសុខចិត្តដកថយអំពីការងារជាអ្នកនិពន្ធភាពយន្តការងារជាអ្នកសិល្បៈដោយសារគេដោយសារតែការសប្បាយនៃផ្នែកសិល្បៈការសប្បាយនៃគ្រប់បែបយ៉ាងហ្នឹងវាមិនសប្បាយដូចជាការសម្រេចជោគវាសនារបស់ខ្លួនយើងដោយខ្លួនឯងឡើយដូច្នេះហើយអ្វីដែលយើងត្រូវធ្វើអ្វីដែលយើងត្រូវមាននោះគឺគោលដៅរបស់យើងគឺច្បាស់លាស់ហើយយើងត្រូវតែឈរនៅក្នុងភាពសម្រេចចិត្តដោយខ្លួនឯងគឺជាម្ចាស់ជោគវាសនាដោយខ្លួនឯងធ្វើឲ្យក្តីស្រមៃរបស់យើងបានសម្រេចកុំសប្បាយភ្លើតភ្លើនជាមួយនឹងព្រឹត្តិការណ៍ផ្សេងកុំសប្បាយភ្លើតភ្លើនជាមួយនឹងផឹកស៊ីដើរហើរអីហ្នឹងជាដើមគឺត្រូវតែកំណត់គោលដៅរបស់ខ្លួនយើងថាយើងដើរនៅក្នុងមាគ៌ាណាព្រោះពេលវេលានៃជីវិតគឺវាលឿនណាស់សប្បាយមួយលេតវានឹងរំលងចោលមួយខែក្រោយពីរខែក្រោយការសប្បាយហ្នឹងគឺនឹងបាត់បង់អស់ហើយបញ្ហាផ្សេងវានឹងអាចចូលមកលុកលុយនៅក្នុងឆាកជីវិតយើងហើយដូច្នេះយើងត្រូវកំណត់គោលដៅរបស់យើងឲ្យបានច្បាស់លាស់
នោះគឺអភិវឌ្ឍសមត្ថភាពរបស់យើងទៅតាមគោលដៅជាក់ស្ដែងរបស់យើងខ្ញុំគឺជាអ្នកនិពន្ធខ្ញុំក៏ជាអ្នកសិល្បៈដែរសិល្បៈគឺជាធាតុសំខាន់បំផុតសម្រាប់អភិវឌ្ឍសមត្ថភាពរបស់យើងប៉ុន្តែខ្ញុំមិនចង់ឲ្យបងប្អូនសប្បាយងប់ងល់ជាមួយនឹងសិល្បៈឡើយបើយើងសប្បាយងប់ងល់ជាមួយនឹងសិល្បៈយើងคล้ายទៅជាទេសកររបស់សិល្បៈតែបើយើងសិក្សាស្រាវជ្រាវរៀនសូត្រស្វែងយល់អំពីសិល្បៈយើងคล้ายទៅជាម្ចាស់សិល្បៈឃើញណាវាលក្ខណៈខុសគ្នាសប្បាយដូចគ្នាប៉ុន្តែមួយសប្បាយក្នុងនាមជាទេសករមួយសប្បាយក្នុងនាមជាម្ចាស់គឺខុសគ្នាសប្បាយក្នុងនាមជាម្ចាស់គឺយើងយល់ដឹងទាំងអស់អំពីស្ថានភាពយល់ដឹងទាំងអស់អំពីលក្ខណៈដូចជានៅក្នុងសិភៅអរិយប្រទេសនេះត្រង់ជំពូកអរិយធម៌ខ្លាំងក្លាត្រង់វគ្គទី2អរិយចិត្តសាស្ត្រក៏មាននិយាយអំពីសិល្បៈទាំង7ដែរព្រោះសិល្បៈទាំង7គឺវាកើតឡើងដោយសារតម្រូវការតាមវ័យណាតម្រូវការតាមវ័យវាមាន7អញ្ចឹងហើយតម្រូវការហ្នឹងវាបង្កើតឲ្យមានសិល្បៈទាំង7ណាមិនមែនសិល្បៈទាំង7រាប់1 2 3 4 5 6 7ហើយស្ថិតនៅក្នុងសិល្បៈកំសាន្តនោះទេអត់មែនទេសិល្បៈគឺមានសារៈសំខាន់ណាស់ខ្ញុំអត់បកស្រាយទេព្រោះមាននៅក្នុងសិភៅនេះបកស្រាយលម្អិតអស់សេចក្តីហើយណាអស់សេចក្តីហើយសិល្បៈវាកើតឡើងតាំងពីពេលដែលយើងចាប់ផ្ដើមកំណើតយើងកើតឡើងងាមកគឺយើងប្រើប្រាស់សិល្បៈផ្និតតែម្ដងរហូតដល់ពេលយើងដាច់ដង្ហើមប៉ាត់ទៅយើងឈប់ប្រើប្រាស់សិល្បៈអញ្ចឹងសិល្បៈគឺជាជីវិតរបស់យើងតែម្ដងសិល្បៈវាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ជីវិតដូច្នេះយើងត្រូវធ្វើជាម្ចាស់សិល្បៈហើយយើងកំណត់យកសិល្បៈទាំងអស់មកប្រើប្រាស់នៅក្នុងគោលដៅរបស់យើងគោលដៅជីវិតរបស់បងប្អូនគឺជាអ្វីបងប្អូនដើរនៅក្នុងមាគ៌ារបស់បងប្អូនទៅគោលដៅជីវិតរបស់ខ្ញុំគឺជាអ្នកនិពន្ធភាពយន្តខ្ញុំបានដើរនៅក្នុងគោលដៅជីវិតនេះខ្ញុំបានប្រើប្រាស់សិល្បៈគ្រប់បែបយ៉ាងដើម្បីឲ្យខ្លួនខ្ញុំសម្រេចនៅគោលដៅរបស់ខ្ញុំក្លាយទៅជាអ្នកនិពន្ធភាពយន្តពិតប្រាកដបានសម្រេចតាំងតែពីឆ្នាំ2012ឯណោះហើយបន្តមកទៀតគឺខ្ញុំមានគោលដៅចង់ធ្វើឲ្យប្រទេសកម្ពុជាយើងក្លាយទៅជាអរិយប្រទេសយ៉ាងពិតប្រាកដប៉ុន្តែការងារអរិយប្រទេសវាជាការងារធំណាស់គឺត្រូវការប្រជាពលរដ្ឋខ្មែរទូទាំងនគរព្រោះការងារអរិយប្រទេសវាមិនមែនជាការងារផ្ទះទេបើការងារផ្ទះការងារគ្រួសារអាហ្នឹងខ្ញុំអាចធ្វើតែកិច្ចការម្នាក់ឯងក៏បានដែរខ្ញុំអាចពិភាក្សាសហការជាមួយម៉ែរបស់ខ្ញុំជាមួយបងប្អូនរបស់ខ្ញុំក៏អាចសម្រេចធ្វើកិច្ចការងារផ្ទះរបស់ខ្ញុំបានដែរប៉ុន្តែកិច្ចការងារប្រទេសជាតិគឺត្រូវការពលរដ្ឋទូទាំងនគរជាអ្នកធ្វើជាអ្នកចូលរួមជាអ្នកកសាងមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់រដ្ឋាភិបាលនោះទេព្រោះរដ្ឋាភិបាលនៅក្នុងសម័យប្រជាធិបតេយ្យតែងតែមានការផ្លាស់ប្ដូរប្រព័ន្ធដឹកនាំតែងតែមានការផ្លាស់ប្ដូរក្បាលម៉ាស៊ីនដឹកនាំជានិច្ចទៅតាមអាណត្តិនៃការបោះឆ្នោតគឺមិនថេរនោះទេវាប្រែប្រួលព្រោះប្រទេសជាតិគឺជារបស់ពលរដ្ឋមិនមែនកម្មសិទ្ធិរបស់បុគ្គលទេវាខុសគ្នាសម័យប្រជាធិបតេយ្យមិនមែនសម័យផ្ដាច់ការឡើយដូច្នេះហើយកិច្ចការអភិវឌ្ឍប្រទេសជាតិគឺត្រូវការពលរដ្ឋទាំងអស់គ្នាជាអ្នកចូលរួមធ្វើឲ្យប្រទេសជាតិខ្លាំងក្លាបានតើតែពលរដ្ឋនីមួយៗខ្លាំងក្លាផងដែរពលរដ្ឋខ្លាំងក្លាបានតើតែពលរដ្ឋមានគោលដៅច្បាស់លាស់នៅក្នុងជីវិតរបស់ខ្លួនពលរដ្ឋដែលមានមូលដ្ឋានច្បាស់លាស់ឃើញណាហើយពលរដ្ឋដែលមានមូលដ្ឋានច្បាស់លាស់មានភាពរឹងមាំនៅក្នុងខ្លួនតើតែមានជីវភាពរស់នៅសុខសេនសាន្តតើតែមានសមត្ថភាពដែលខ្ញុំហៅថាអនុត្តរធម៌ព្រោះអនុត្តរធម៌វាមានន័យច្រើនជាងសមត្ថភាពទៅទៀតហើយតើតែអាណាចក្រសុខសាន្តផងដែរទើបធ្វើឲ្យពលរដ្ឋរុងរឿងពលរដ្ឋខ្លាំងក្លាដល់ពលរដ្ឋរុងរឿងពលរដ្ឋខ្លាំងក្លាទើបធ្វើឲ្យប្រទេសជាតិសុខសេនសាន្ត
ដល់អាហ្នឹងទៅវាផ្ដល់ផលភាពសុខសាន្តសានមកដល់ពលរដ្ឋវិញទៅណាវាទៅវាមកហ្នឹងគឺជាធាតុសំខាន់ដែលធ្វើឲ្យយើងសុខសាន្តសានអញ្ចឹងនៅក្នុងប្រធានបទនេះអ្វីដែលខ្ញុំចង់ផ្ដោតសំខាន់នោះគឺឲ្យពលរដ្ឋយើងម្នាក់ព្យាយាមអភិវឌ្ឍសមត្ថភាពខ្លួនឯងណាសុខចិត្តចំណាយលុយចំណាយកាក់ដើម្បីវិនិយោគជាមួយនឹងសមត្ថភាពកុំចំណាយលុយចំណាយកាក់ជាមួយនឹងគ្រឿងញៀនកុំចំណាយលុយចំណាយកាក់ជាមួយនឹងប៊ីយ៉ាជាមួយនឹងស្រាកុំចំណាយលុយចំណាយកាក់ជាមួយនឹងគ្រឿងសប្បាយផ្សេងវាឥតប្រយោជន៍ទេវាសប្បាយតែមួយខណៈដ៏ខ្លីបំផុតប៉ុន្តែបើយើងវិនិយោគជាមួយនឹងចំណេះដឹងវានឹងធ្វើឲ្យយើងលូតលាស់រីកចម្រើនរុងរឿងខ្លាំងក្លាខ្ពង់ខ្ពស់ពេលដែលយើងមានសមត្ថភាពខ្ពង់ខ្ពស់ហើយនៅពេលនោះទ្រព្យសម្បត្តិក៏វារត់ចូលមករកយើងដែរមិនចាំបាច់យើងទៅរកវាមិនចាំបាច់យើងទៅស្វែងរកវាដោយខិតខំលំបាកលំបិននោះទេទ្រព្យសម្បត្តិវានឹងរត់មករកមនុស្សដែលមានសមត្ថភាពហើយទ្រព្យសម្បត្តិវានឹងរត់គេចអំពីមនុស្សដែលអសមត្ថភាពបើអសមត្ថភាពទ្រព្យសម្បត្តិវាមិនទៅចិត្តទេបើមានសមត្ថភាពទ្រព្យសម្បត្តិវានឹងរត់មករកហើយអំណាចបុណ្យស័ក្តិទូនីតិក៏អញ្ចឹងដែរអំណាចបុណ្យស័ក្តិទូនីតិវាតែងតែរត់មករកមនុស្សដែលមានសមត្ថភាពមនុស្សដែលខ្លាំងក្លាគឺមានឥទ្ធិពលអំណាចតែម្ដងទោះបីជាមិនមែនជាអំណាចអាណាចក្រក៏ជាអំណាចនៃអនុត្តរៈដែរអំណាចនៃអនុត្តរៈគឺជាធម្មពលនៃអំណាចដែលកើតមានឡើងនៅក្នុងខ្លួនរបស់មនុស្សតែម្ដងអំណាចនៃអនុត្តរៈវាខ្លាំងជាងអំណាចនៃអាណាចក្រឆ្ងាយណាស់ដូច្នេះហើយសូមបងប្អូនចំណាយដើម្បីវិនិយោគទៅលើសមត្ថភាពទៅលើអនុត្តរភាពកុំចំណាយទៅលើគ្រឿងស្រវឹងកុំចំណាយទៅលើគ្រឿងញៀនកុំចំណាយទៅលើអ្វីដែលឥតប្រយោជន៍អភិវឌ្ឍសមត្ថភាពមុនអភិវឌ្ឍទ្រព្យសម្បត្តិអភិវឌ្ឍពលរដ្ឋមុនអភិវឌ្ឍប្រទេសជាតិអរគុណច្រើនជួបជាមួយនឹងខ្ញុំបាទរ៉េនសុខានៅវីដេអូក្រោយបន្តទៀតចែករំលែកនៅចំណេះដឹងផ្សេងដើម្បីជាប្រយោជន៍ដល់យើងទាំងអស់គ្នា